នឹងហើយសួស្តីបងប្អូនទាំងអស់គ្នាពេលដែលតែបងប្អូនអរគ្នាសជូខ្វៃវិសែនចិនយកធ្វើអីដែរចំណែកខ្ញុំយកទៅខជាមួយស្ពៃជូរឆ្ងាញ់វាមានរសជាតិជូរឆ្ងាញ់ល្មមមានប្រហែលទេយើងគ្រាន់តែកូរស្ករត្នោតយើងហ្នឹងឲ្យឡើងជើងក្រងឲ្យឡើងក្រហមបន្តិចមកយើងដាក់ទឹមហើយនឹងម្រេចចូលទៅរួចបន្ទាប់មកទៀតយើងចាក់ដាក់គ្រឿងដាក់ទឹកត្រីប៊ីចេងហើយនឹងម្សៅស៊ុបខ្ញុំប្រើម្សៅស៊ុបរបស់ចិនណាបងប្អូនហ្នឹងហើយបន្ទាប់មកដាក់ឈូសខ្វៃនឹងចូលទៅយើងកូរវាបន្តិចទៅកូរហើយយើងចាក់ទឹកយើងចូលបន្តិចទៅណាដើម្បីឲ្យវាចូលជាតិងាស់វាខិចនៅនឹងរៀងមួយស្ទុះដែរប្រហែលជា2-3នាទីអីហ្នឹងហើយយើងក៏ចាប់ផ្ដើមដាក់ស្ពៃជូរចូលពេលយើងដាក់ស្ពៃជូរចូលហើយយើងក៏ចាក់ទឹកចូលដើម្បីងាស់វាឲ្យមកល្មមប្រហែលជា10នាទី20នាទីអីទៅល្មមឆ្ងាញ់ហើយ